បាទសួស្តីអ្នកនរគ្នាក្នុងវីដេអូមុនយើងបានរៀនពីការប្រើកិរិយាសព្ទទូទៅជាមួយនឹង present simple កិរិយាសព្ទទូទៅគឺប្រែប្រួលជាមួយនឹង he she it នៅពេលយើងជួបជាមួយនឹង he she it គឺនៅក្នុង present simple ហ្នឹងយើង time s ឲ្យកិរិយាសព្ទហ្នឹងប៉ុន្តែនៅក្នុង 1.3 នេះគឺការប្រើកិរិយាសព្ទ be កិរិយាសព្ទ be នេះគឺវាប្រែប្រួលតាមប្រធាន i you ហើយនឹង he ទៅជា he isyou ដូចជា you are i ដូចជា i am ចា៎កិរិយាសព្ទ be នេះណានៅពេលដែលវាតើតួតាម i វាទៅជា i am អូខេកិរិយាសព្ទ be ហ្នឹងនៅពេលដែលវានៅពីក្រោយ you ដល់ដល់ពីក្រោយ you are ហើយ he ទៅកិរិយាសព្ទ be ហ្នឹងនៅពេលដែលវាដល់ក្រោយ he ទៅជា he is អញ្ចឹង i am 25 years old you are a chef he is happy okay? i am 25 years oldyou are a chef he is happy and you are a subject be នឹងគឺប្រែប្រួលតាម i you ហើយនឹង he ខ្ញុំមានអាយុ25ឆ្នាំអ្នកគឺជាចុងភៅមួយរូប chef គឺចុងភៅ he is happy គាត់សប្បាយចិត្តបាទជា subject be នេះយើងបកប្រែបានច្រើនទម្រង់ពីព្រោះន័យរបស់វាគ្រាន់តែភ្ជាប់ទេណាមកតាម25ឆ្នាំជាងខ្ញុំគឺ25ឆ្នាំអត់ទេអញ្ចឹងយើងដើម្បីភ្ជាប់ខ្ញុំជាមួយនឹង25ឆ្នាំយើងប្រើពាក្យអាយុណាខ្ញុំមានអាយុ25ឆ្នាំខ្ញុំមានអាយុ25ឆ្នាំពីព្រោះអាមនេះគឺគ្រាន់តែជាដើរតួជាកិច្ចសັບមិនភ្ជាប់អាយជាមួយនឹង25ឆ្នាំនេះអញ្ចឹងយើងបកប្រែខ្មែរធ្វើម៉េចក៏ដោយរវាងខ្ញុំហើយនឹង25ឆ្នាំយើងដាក់ពាក្យអីដែលនៅកណ្ដាលឲ្យវាសមទៅមកអាហ្នឹងយើងបកប្រែពាក្យកិច្ចសັບ to be នឹងបានហើយ You are a chefអ្នកមានចុងភៅអត់ទេអ្នកគឺជាចុងភៅមួយរូបពីព្រោះអ្នកហើយនឹងចុងភៅមួយរូបបាទដើម្បីវាស្មើគ្នាកើតយើងភាសាខ្មែរថាគឺជាចឹងអ្នកគឺជាចុងភៅមួយរូបអូខេគាត់សុបាយអូខេគាត់សុបាយ He is happy គាត់កំពុងតែសុបាយអូខេក៏គាត់សុបាយចិត្ត He is happy អញ្ចឹងនៅពេលភាសាខ្មែរមនុស្សណាម្នាក់ដែលសុបាយណាក៏គាត់សប្បាយចិត្ត he is happy ចា៎អ៊ីកន្លែងនេះគឺមិនបាច់បកប្រែក៏បានដែរគេសាទី B គាត់តែភ្ជាប់ទៅនឹងនរវិញ he គាត់នេះជាមួយនឹងណាអារម្មណ៍សប្បាយជាងគាត់សប្បាយគាត់មានអារម្មណ៍សប្បាយចិត្តអញ្ចឹងយើងអាចប្រៀបមានអារម្មណ៍ក៏បានយើងអាចពីថាគាត់សប្បាយចិត្តក៏បានអូខេអញ្ចឹង to be គឺជាគេសាមួយដើម្បីភ្ជាប់ប្រធានជាមួយនឹងអត្តន័យនៅពីក្រោយពីក្រោយវានឹងបាទយើងមិនអាចបកប្រែជាមកពាក្យអីឲ្យចំទេបាទសាទីប្រែប្រួលទៅតាមនេះទៅតាមអត្តន័យរបស់អាកតុយនេះខ្ញុំមានអាយុ25ឆ្នាំខ្ញុំអ្នកគឺជាចុងភៅរូបគាត់សប្បាយចិត្តដើម្បីបង្កើតកិរិយាសព្ទ to be កើតដើម្បីបង្កើតទម្រង់ present simple ជាមួយកិរិយាសព្ទ to be បានអូខេយើងទៅស្គាល់អំពីការបំលែងរូបរាងរបស់វាអាស្រ័យទៅនឹង subject ដែលយើងដឹងហើយ subject គឺមាន i you he she it ជាមួយនឹង we they okay? i you he she it ជាមួយនឹង we they i am happyyou are happy he she it is happy we they are happy okay ជាបងប្អូនអ្នកទាំងអស់គ្នាចង់ពង្រឹងកន្លែងហ្នឹងសន្សំថ្មីបាទ i am happy you get you are happy he she it again he she it is happy we they are happy okay ពេលអ្នកទាំងអស់គ្នាស្ទាត់ជាមួយនឹងការបំបែកនេះហើយគឺយើងអាចបង្កើតទម្រង់ to be បានហើយ okayតែយើងទៅបន្តមើលការប្រើឧទាហរណ៍នៅគេសັບ2បន្តទៀតបើសិនជាគ្រូពេទ្យមួយរូបយើងនិយាយថា a doctor បើសិនជាខ្ញុំគឺជាគ្រូពេទ្យម្នាក់ I am a doctor okay សិស្សយើងនិយាយថាម៉េចសិស្សនិយាយថា students បើសិស្សគឺ students សិស្សម្នាក់សិស្សពីរនាក់អញ្ចឹងបាន students មានអីចំពោះគេគឺសិស្សនិយាយថា they are students okay នេះគឺជា grandma របស់យើងបាទនេះគឺជា grandma my grandma មានន័យថាជីយាយរបស់ខ្ញុំ my grandma អាយុ92ឆ្នាំ92 years old ណាអាយុ92ឆ្នាំ92 years old okay យើងយឺតកន្លែងធ្វើការកន្លែងយឺតក្នុងយឺតទៅធ្វើការ late for work okayយើងធ្វើការយឺតណាធ្វើការយឺត late for work អូខេចាំបើសិនជាយើងទៅធ្វើការយឺត we late for work អូខេ
ឃើញពងរត់ទេហើយបានរត់ដោយសារតែ we late for work okay យើងពងតែយឺតយើងត្រូវការទៅធ្វើការ late for work មែនទេទៅធ្វើការយឺតណាយើងត្រូវការយឺត he's american american again ជនជាតិជនជាតិអាមេរិកជនជាតិអាមេរិកថា american គាត់គឺជាជនជាតិអាមេរិកគឺ he's american american okay ruby អមតាគាត់គឺជា ruby ហ៎គាត់មានអាយុ7ឆ្នាំ7អង់គ្លេសថា7អាយុ7ឆ្នាំគេ year years old អាយុណា7ឆ្នាំយើងអាយុ7ឆ្នាំ7 years old ចំណែកអស់នេះមានអាយុប៉ុណ្ណាដាក់តែលេខមកបាទបើសិនជាខ្ញុំ35ឆ្នាំថា35 years old okay ចឹង Robbie មានអាយុ7ឆ្នាំតែមិន Robbie is 7 years old ឬក៏យើងអាចសេជាទម្រង់អក្សរកាត់ Robbie is 7 years old he is that he is american we are the we are late for work okay ឥឡូវយើងអរអ្នកនរខ្ញុំចង់អនុវត្ត this copy doctor អញ្ចឹងហ៎ខ្ញុំចង់ដឹងថាតើយើងអាចប្រើ to be ជាមួយពាក្យទាំងអស់ហ្នឹងត្រូវអត់ណា like 2 years old អានេះយើងយឺតសម្លេងការហើយយើងអូខេគាត់គឺជាជនជាតិអាមេរិកហើយ we មានជំនាញឆ្នាំអញ្ចឹងយើងអាចអនុវត្តបន្ថែមទៅខ្ញុំគឺជាដុកទ័រម្នាក់ណាមិច I am a doctor ពួកគេគឺជាសិស្ស they are students my grandma យាយរបស់ខ្ញុំ to be របស់វាគឺ is my grandma is 92ឆ្នាំគេ92 years old ពួកយើងយឺតការងារ we are late for work okay we're late for workគាត់គឺជាជនជាតិអាមេរិក he's an American Robbie មានអាយុប៉ុន្មាន Robbie's 7 years old okay អញ្ចឹងយើងចប់ 1.3 ធំហ្នឹងបាទចំណែកអ្នកនរគ្នាអាចអនុវត្ត 1.3 ហ្នឹងទៅបាទអាចអនុវត្តជាមួយនឹងលំហាត់ដែលមានក្នុង app របស់យើងជានឹងអងយើងបានសម្រេចចិត្តថានឹងផ្ដល់មេរៀនកាលទាំង12នេះជួយអ្នកនរគ្នាដែរគិតថ្លៃបាទអត់គិតថ្លៃនៅក្នុង app Feynman Cambodia អមជាមួយនឹងលំហាត់អនុវត្តបាទអមជាមួយនឹងលំហាត់អនុវត្តដែលមានក្នុង link ក្រោយវីដេអូហ្នឹងបាទអរគុណ